ណែបងប្អូនមកមើលប៊ីលី មុជទឹកហើយទឹកក្តៅអ៊ុនជូតខ្លួនស្អាតហើយ មកទទួលសពុតកម្មញ៉ៃរបស់ខ្ញុំ។ សពុតហ្នឹងថ្មីទេ ដោយសារថ្ងៃនេះខ្ញុំបោកភួយ ភួយទាំងអស់ ភួយពួកគាត់5 ឥឡូវយកទៅបោកម៉ាស៊ីនបោកម៉ោង5ហើយ អញ្ចឹងស្ងួតអត់ទាន់ទេ។ អញ្ចឹងគាត់មុជទឹកហើយជូតខ្លួនស្អាត គាត់គ្មានភួយទៅដល់ គឺគាត់យកសពុតកម្មញ៉ៃនឹងឯងនឹង សពុតប៉ុណ្ណាណៃ គាត់យកអាចកេះកម្មញ៉ៃនឹងដាក់លើក្បាលគាត់ តិចថាខ្ញុំច្រកឲ្យ អត់ទេ គឺគាត់ច្រកខ្លួនឯង។ តែពេលអាកតុយសពុតយើងហ្នឹង គាត់យកដាក់ក្រោយគ្រប់ចិត្តឈឹងហ្នឹង គាត់ចាប់ផ្ដើមងួយដេកហ្នឹង។ អាខុកឃីអត់នៅ កូនខ្ញុំយកទៅលេងក្នុងបន្ទប់គាត់ អញ្ចឹងគេបានអាខុកឃីអត់នៅ អញ្ចឹងអត់ចំណែននេះ គេទាញដៃខ្ញុំទៅរោចៃ ដៃខ្ញុំហ្នឹងមុតកបិតមុតអី យើងធ្វើម្ហូប អញ្ចឹងកន្លែងណាមានប្រេះមានអីគេបេះចោលនោះ ស្នាមកបិតស្នាមអីមុត យើងធ្វើម្ហូបចុងភៅ អញ្ចឹងស្នាមកបិតមុតស្នាមអីគេបេះប្រលេះចោលដូចរោចា អញ្ចឹងគេយកទៅខំនេះងុយ តាមពិតចង់អោបយើងហើយគេងត្រឡំគាត់ណា។ បើខុកឃីហ្នឹងខ្ញុំឲ្យជើងហត់ជើងទៅអោបគេងលក់ហើយ តែខុកឃីអត់នៅ តែអាណិតទៅឲ្យដៃទៅគេរោចែង គេខឹងហ្នឹង ខ្ញុំលោលេងប៉ុណ្ណឹងខឹងកញ្ញាញ់កញ្ញាញ់កញៅរំខានគេរោចៃ គេខឹង តែយើងក្រើកដៃតិចទៅគេខឹង បើធ្វើអញ្ចឹងគេគេងលក់នេះ ឲ្យឆ្កឹះមាត់ឆ្កឹះអីគេគេងលក់ តែពេលយើងជប់ឆ្កឹះគេងើបរោចៃធម្មតាវិញ អត់តែយើងឆ្កឹះមាត់ប៉ះប៉ះមាត់ប៉ះអីហ្នឹងឯងចកាកើមហ្នឹងគេគេង តែជាងជប់ប៉ះគេរោចឹងគេខឹង រំខានគេរោចៃរោអីគេខឹងគេហើយ។ ខ្ញុំចេះតឡូទៅដោយសារស្រឡាញ់ ឲ្យស្រឡាញ់ខ្លាំងមិនស្រឡាញ់ទេ តែអាណិតប្រវត្តិ